អត់ទៅខ្លាំងទេ បាទខ្ញុំឲ្យសំណាងលោកគ្រូ បាទបាទ ខ្ញុំឲ្យមកតាមលោកគ្រូរ៉ូបឺតចឹងណា បាទបាទ បាទតាមគាត់គាត់ថាជួយនឹងរៀនសូត្រពីគាត់ក្នុងការចែកលេខបទពិសោធន៍អីគាត់ចង់ចង់ដឹងហើយចង់ស្គាល់លោកគ្រូណា បាទ តើលោកគ្រូមានឈ្មោះអ្វីគ្រូ សេបានគុណ សេបាន គុណខ្មែរ បាទសេបានលោកគ្រូឲ្យទីតាំងលោកគ្រូនៅភូមិ នៅភូមិព្រៃកន្សេឃុំអូចាស្រុកបាត់ដំបងខេត្តបាត់ដំបង បាទហើយលោកគ្រូឲ្យចាប់ដើមដំណើរការ អូ បាន ខ្ញុំ ប្រហែលឆ្នាំហើយ ទៅបើនៅផ្លិតខ្លួនឯងនេះ2004បើខ្ញុំវានៅខាងវត្តកានេះខ្ញុំកាន់វត្ត5មកកាន់7គីឡូបាទនៅខ្ញុំបែកមកខ្លួនខ្ញុំអញ្ចឹងបាទបែកមកខ្លួនយើងម្ដងខ្ញុំកាន់នៅខាងវត្តកាតាំងពី2015មកដើរវាយតាមវត្ត ហើយចឹងតែនេះ ហើយមានទុកមិនអញ្ចឹងណាតែលោកយើងយើងកម្មវិធីចាកម្មវិធីរៀបរិញតាំងរិញនៅវត្តម្ដងយើងទៅជានៅនឹងដល់អញ្ចឹងទៅដល់អញ្ចឹងយើងមានទៅយើងអាចបំបែកក្លឹបយើងធ្វើខ្លួនយើងសន្តានចិត្តរបស់យើងចេះបងប្អូនយើងបានក៏កើតជាក្លឹប ឈ្មោះលោកគ្រូសេកបាន សេកបាន គុំខ្មែរភូមិព្រៃកូនសេក បាទ បាទខ្ញុំសប្បាយរីករាយ បា បាន ទ ជួបលោកគ្រូហើយថាលោកគ្រូហើយនៅទីនេះតើមានគ្រូពងវឹកសម្រាប់ជំនួយការបរបស់លោកគ្រូមានប៉ុន្មានអ្នកដែរ មានដូចក្រែលដូច5 6នាក់ទៅចេញទៅអស់សល់មួយ អត់ទេគ្រូជំនួយ ខ្ញុំមានមានតែ អូមានគ្រូជំនួយ បើយើង អ្នក ទៀតមានគ្រូជំនួយមានតែគ្រូពេទ្យមិញគ្រូពេទ្យ អូ គ្រូពេទ្យស្រី បាទបាទ ហើយអញ្ចឹងយើងមានមានគ្រូពេទ្យអត់មានគ្រូវឹកគ្រូជំនួយបើខ្ញុំចេញទៅពេញគ្រូជំនួយនៅនឹង លោកគ្រូមានរចនាសម្ព័ន្ធមួយ បាទ តិចចឹងនឹងសូមថតរូបរចនាសម្ព័ន្ធរបស់លោកគ្រូ បាទ ដើម្បីរៀបរៀងនិងចងក្រងជូនការងារគាត់ដើម្បីឲ្យមានកូនកូនសិស្សនៅទីនេះមានការហាត់ដែរណាណាអឺក្រៅពីលោកគ្រូមានរចនាសម្ព័ន្ធតើលោកគ្រូមានកូនសិស្សប៉ុន្មានអ្នកដែរគ្រូសប្តាហ៍នេះ វាវាប្រើការបានដូច6 6 7នាក់បាទពីទូចនេះបានហាត់ទេហាត់បាយតាមវត្តទេបើតែចេញទៅពេញក៏ CN CNC ហ្នឹងក្រែដែរបានអូបានណាទឹកមកលីទឹកមកលុបនៅទឹកពោះហ្នឹងវាចេញទៅឆ្ងាយឆ្ងាយបានតែនេះយើងចេញទៅឆ្ងាយបានណា បាទអញ្ចឹង បើតិចតួចនេះអាចបាយតាមវត្តបាន អាចប្រហែលបានទេសិស្សសរុបចំនួន ហើយ10នាក់ជាង អអ្នកជាង តែនេះថតអស់ទេគេ បាទហើយក្នុងក្នុង10អ្នកមានស្រីប៉ុន្មានដែរលោកគ្រូ កាលនេះវាទាំងអស់4នាក់ឥឡូវឈប់2សល់9វត្តនុតនិងពេជ្រម៉ាលី បាទក្នុងក្នុង10អ្នកមានស្រី4 ទៅ ហើយចាំឡើងស្រី2 ទៅចាំនៅដៃវាវត្តនុត ហើយលោកគ្រូបើកប្រហាត់អើយពីថ្ងៃណាដល់ថ្ងៃណាហើយម៉ោងប៉ុន្មានដែរលោកគ្រូ ខ្ញុំប្រហាត់តែថ្ងៃងាយពីម៉ោង4ទេដល់ម៉ោង5ទេដល់ចឹ ម៉ោ ង ង4ដល់ម៉ោង5 បាទបាទ ហើយពីច័ន្ទថ្ងៃច័ន្ទ ច័ន្ទដល់យើងប្រហាត់តែថ្ងៃងាយទេអត់មានប្រហាត់ពេកទេ ថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យឬក៏ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ ដល់ថ្ងៃអាទិត្យអត់មានប្រាទេ អូអញ្ចឹងមានមួយសប្តាហ៍គឺ7ថ្ងៃ ពេញ ហើយ ពេញ 4ម៉ោង4ដល់ម៉ោង5 បាទ បា បាទ ទ យើងប្រហាត់តែមួយពេលពេលផងគ្នាខ្វះខាត បាទបាទមានន័យ យើង ថា បានចាំទេដល់យើង គាត់រៀន ចាំទៅ គាត់រៀនសូត្រខ្លះ បាទ គាត់បើកហាត់ខ្លះ រៀនហាត់ គាត់ជួយកិច្ចការងារហើយ បាទ នៅផ្ទះនឹងខ្លះដែរអញ្ចឹង បាទ មានន័យថាពួកគាត់សិតជាអ្នកតស៊ូប្រឹងប្រ បាទ ែងណា គាត់នៅរៀនតែរៀនអត់មានណាសិនឈប់ទេ បាទបាទអញ្ចឹងក្រៅពី តែ ការ វាហាត់មាន សិក្សា តែពេល ពេល រៀនសូត្រគាត់នឹងបន្ថែមអាជីព បាទ មួយដើម្បីសុខភាពហើយនឹងដើម្បីបញ្ចេញសមត្ថភាពដើម្បីមានកម្មវិធីជាពិសេសខ្ញុំឃើញលោកគ្រូមានវត្តមានច្រើននៅវត្តលកា បាទហើយខ្ញុំនៅគ្រប់គ្រងនៅវត្តបាទ អូអរគុណលោកគ្រូអញ្ចឹងលោកគ្រូមានអីជាយោបល់បន្ថែមនៅក្នុងជួបខ្ញុំអញ្ចឹងអត់អីសួរច្រើនពេកឬមិនដែរគ្រូ អត់អីទេមានអីយើងមានយោបល់អីផងយើងកម្មយើងអ្នកនេះយើងសម្ដានចិត្តខ្លួនយើងមានបងប្អូនជួយ បាទ ជួយដូចចាក់សាបតិចតួចចឹងទៅហើយយើងប្រដាប់ប្រដាដូចជាស៊ីបអីហ្នឹងរបស់ខ្ញុំតែសាក់របស់ពីរហ្នឹងរបស់អូនសិត បាទ កងសិតនិងកងយើងសាសនាវាឲ្យជួយមកកថាសាក់ហ្នឹងវាមកពីទុកលេងមកពីម៉ងដើមហាត់នោះនេះវាចេញខ្ញុំទៅទុកសាក់ ខ្ញុំ ឲ្យ សូមដល់ទៀតតាក់ទងជាមួយនឹងការវឹកហាត់នេះពេលដែលលោកគ្រូមានសម្ភារៈគឺលោកគ្រូបានមកពីណាខ្លះ អត់បានទេអានេះជារឿងរបស់យើងសំទិញ ហ្នឹងហើយមានន័យថាទី1គឺសន្សំខ្លួនឯង បាទបាទ ទី2តើអ្នកណាជួយលោកគ្រូខ្លះអត់គាត់អត់ជួយទេ អត់មានទេគាត់បានបានជួយកម្រាលបាន20សម្លឹក ខ្ញុំមិនថាអត់មាន បានជួយអាកម្រាលលើបើក៏ជួយបាន20សម្លឹក បាទបាទខ្ញុំចង់បានពាក្យហ្នឹងឯងគឺមានថាលោកគ្រូខ្លួនឯងហើយនឹងជាយាមសបផ្សាយជាមួយនឹងជំនួយពីសប្បុរសពីលោកគ្រូរ៉ូបឺត បាទបាទ ពីបាន បាទ បានពីគ្រូរបើបាន20 20សន្លឹក ពីម៉ាសន្លឹកបាទបាទចឹងលោកគ្រូរ៉ូបឺតក៏បានជួយកម្រាលមែន ចា ទេហ្នឹងហើយ ប្រាឡើង20សន្លឹក បាទ ហើយនឹងអាទៀននេះស្អីហ្នឹងហើយ ហើយនឹងអានោះអាប់ដីអញ បាទហើយចំពោះអាការកាន់ស៊ីកកាន់វៃអីហ្នឹងតើលោកគ្រូបានមកពីណាដែរទិញ កាន់ស៊ីនឹងទិញ ទិញ ទៅពេលទីពេញទៅកូនបោវាយថ្នាក់ជាតិទៅគេឲ្យស៊ីអីទៅអាចាស់ចាស់វាឲ្យមកអូនទៅសម្អាតឲ្យមកពីនោះមកគូ អាបោឲ្យតាំងពីកម្រិតឲ្យមកចាស់ចាស់យើងយកមកទប់ទប់ ចឹងមានន័យថាសម្ព័ន្ធរបស់លោកគ្រូ បាទ នៅចេតនាគាត់មានការជួយបន្ថែមទៅ បាទបាទ ទៅលើកម្មអី ពីពីហ្នឹងអូនអាចតាមគូមកឲ្យអូនរិចឲ្យមកមកហាត់ហើយចាន់ស៊ីបានេះស្បូបានបូ ហើយលោកគ្រូគិតថាអ្វីជាបញ្ហាប្រឈមនៅក្នុងការវឹកហាត់របស់ពួកគាត់តើចង់និយាយរឿងថាខ្វះខាតអីដើម្បីឲ្យបរិญពួកគាត់ឲ្យបានហាត់ទៅវាពេញដៃពេញជើងណា បាទគាត់ខ្វះច្រើនណាស់ដូចគេរាក់អីរងខូចអស់ហើយវាយកបាក់យូរទៅយើងអត់មានលុយទិញទៀតគេរាក់វាតាមវារីកយើងទៅវាមាននៅតែយើងសាក់អីនៅអីទេសាក់យើងអាចប្រើបានហើយកង់ឡានយើងឆ្នៃខ្លួនយើងវាកង់ឡានហ្នឹងវាឆ្នៃខ្លួនយើងហើយសាក់ហ្នឹងខ្ញុំទិញមក2ពីរអីចែកឲ្យអូនមកមួយទៅខាងមលីនេះឆ្ងាយអីមកដល់ឡើងវាយបាត់ខ្ញុំមកអញ្ចឹងណា មុនវាយថ្នាក់ជាតិតែវាយថ្នាក់ជាតិនេះបាទវិញទៅគ្នានៅផ្ទះសិនតែមើលមើលចង់មិនហៅថាទេគ្នាឡើង ខ្ញុំចង់បន្តសំណួរមួយពីរដល់លោកគ្រូទៅតាមអីទេគឺ អត់ទេ តកតងជាមួយនឹងហើយការវឹកហាត់របស់កូនក្មេងនៅទីនេះឬក៏កូនសិស្ស តើលោកគ្រូមានការលើកទឹកចិត្តនិងហើយការដាក់ពិន័យបែបណាដែរ ចំពោះកូនសិស្ស បាទពិន័យមានតែទៀងពេលវេលាម៉ោង4ដល់ម៉ោង4ណាដល់ម៉ោងមកយើងម៉ោង6ទៅចេញចេញមករយើង ចុះបើកូនសិស្សមិនទៀងពេលទៅធ្វើម៉េច ត្រូវពិន័យ ពិន័យបាទចុះបើគាត់វឹកហាត់មកស៊ូល្អល្អលោកគ្រូលើកទឹកចិត្តបែបណាដែរ អានេះមានលើកទឹកចិត្តសន្តានចិត្តរបស់យើងអីឲ្យលើកទឹកចិត្តឲ្យកូនក្មេងវាប្រឹងហាត់តែយើងអត់មានសហការអីទេ បាទ ហើយមានអាវាទឹកសិបទឹកអីហូបយើង តាមការលើកសរសើរការយល់ចិត្តនិយាយលួងចិត្តបាទហើយបើសិនជាគាត់មានការយឺតយ៉ាវមានការបញ្យល់ណែនាំ បាទ អញ្ចឹង ហើយយើងប៉ុណ្ណាគ្នាមកពីយឺតមករៀនគួរទេគ្នាមកក្រោយគេនឹងដឹង តែ ដែរ អត់មានការបណ្ដេញឬក៏ អត់ទេអត់មានដេញទេ មានតែលួងថាមកតាមលទ្ធភាព តាមលទ្ធភាពអត់មិនរៀន មិនមិនប៉ះពាល់ដល់អ្នកដែលវឹកហាត់ល្អល្អទេ អត់មាន ឧមាទៅ ប៉ះពាល់ វឹកហាត់ទៅស៊ូទៅ អត់ទេ អ្នកនោះថាអឺអ្នកនោះយូរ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 អាអ្នកស៊ូវាទៅតាមអាអ្នកមិនស៊ូ អត់អី អត់មានទេអត់មានថ្នាំងថ្នាក់គ្នាទេណា អត់អីទេ អូអរគុណការគ្រប់គ្រងមកលោកគ្រូបានអរយើងខ្ញុំមានតែពេល បាទបាទ ខ្លីសម្រាប់ការចែក ការស្អាត Tom Tom, Tom Tom. Solset KTV, Solset KTV T, Tom Tom. Solset KTV, ចាត់ជួយចិត្ត Solset.